បាទជំរាបសួរទស្សនិកជនក៏ដូចជាសិក្ខាកាមដែលតែងតែចូលរួមទស្សនាកម្មវិធីសិក្សាខ្ញុំកន្លងមកថ្ងៃនេះយើងជួបគ្នាបន្តិចដោយសារតែមានការសំណូមពរពីសំណាក់ទស្សនិកជនធ្វើការចោទសួរជាសំណួរថាតើសិក្ខាសាលានៅពេលខាងមុខនេះទាក់ទងនឹងភាពជាអ្នកដឹកនាំក្នុងឆ្នាំ2024នោះគឺនឹងទៅចែកគ្នាពីលើចំណុចសំខាន់អ្វីខ្លះបាទអញ្ចឹងខ្ញុំលើកយក3ចំណុចបាទដែលសបញ្ជាក់សំខាន់នៅព្រឹត្តិការណ៍ដែលឈានចូលពេលខាងមុខនោះទី1គឺយើងនឹងសិក្សាភាពជាអ្នកដឹកនាំក្នុងបរិបទថ្មីបាទដែលខុសគ្នាពីបរិបទចាស់កាលពី10ឆ្នាំ20ឆ្នាំមុនជាការពិតណាស់ភាពជាអ្នកដឹកនាំគឺមានរបត់នៃការប្រែប្រួលរៀងរាល់3ទៅ5ឆ្នាំម្ដងអញ្ចឹងយើងនឹងសិក្សាពីរូបមន្តថ្មីថ្មីធាតុផ្សំបញ្ចូលថ្មីថ្មីដូចជាបច្ចេកវិទ្យា AI ផងដែរថាតើវាជួយជាសារៈសំខាន់ក៏ដូចជាមានផលប៉ះទង្គិចអីខ្លះទៅលើភាពជាអ្នកដឹកនាំរបស់យើងផងដែរបាទចំណុចទី2គឺចំពោះម្ចាស់អាជីវកម្មនាយកក្រុមហ៊ុនក៏ដូចជាទស្សនិកជនដែលត្រៀមខ្លួនធ្វើជាថ្នាក់ដឹកនាំថ្មីថាតើគាត់ទៅរៀបចំរូបមន្តគាត់ទៅរៀបចំផែនការយ៉ាងម៉េចដែរដើម្បីឲ្យអាជីវកម្មដើម្បីឲ្យលទ្ធផលការងារហ្នឹងប្រសើរឡើងជាងមុនបាទជាការពិតណាស់ភាពជាអ្នកដឹកនាំគឺមិនមែនសំដៅលើបង្កើតលទ្ធផលដោយខ្លួនឯងទេតែបង្កើតបរិយាកាសមួយដែលអំណោយផលសម្រាប់ក្រុមការងារបង្កើតបរិយាកាសដែលល្អដែលលទ្ធផលការងារបានមកទាំងអស់គ្នាតាមរយៈក្រុមការងារចំណុចទី3គឺយើងនឹងមានឱកាសទៅជែកគ្នាតាមរយៈ Q&A បាទដែលម្ចាស់អាជីវកម្មប្រធានផ្នែកនាយកក្រុមហ៊ុនក៏ដូចជាទស្សនិកជនដែលត្រៀមខ្លួនធ្វើជាថ្នាក់ដឹកនាំហ្នឹងគឺគាត់នឹងមានចង្អុលអីក្នុងចិត្តហ្នឹងគាត់អាចធ្វើការចោទជាសំណួរមកខ្ញុំបានហើយយើងនឹងផ្លាស់ប្ដូរយោបល់គ្នាផងដែរហើយសិក្ខាកាមដែលចូលរួមក៏មានឱកាសក្នុងការផ្លាស់ប្ដូរយោបល់ស្គាល់គ្នាជាមួយនឹងសិក្ខាកាមដទៃទៀតនៅក្នុងកម្មវិធីនឹងដែរដែលគាត់មកពីបណ្ដាក្រុមហ៊ុនបណ្ដាវិស័យផ្សេងៗគ្នាផងដែរហើយដើម្បីញ៉ាំងកម្មវិធីនឹងឲ្យសប្បាយរីករាយទៀតយើងក៏មានអាហារសម្រន់ក៏ដូចជាភេសជ្ជៈពិសេសៗជាច្រើនផងដែរបាទអញ្ចឹងកុំភ្លេចណាជួបគ្នានៅក្នុងកម្មវិធីពេលខាងមុខនេះភាពជាអ្នកដឹកនាំក្នុងឆ្នាំ2024សូមអរគុណ។